តមានអីបាទបន្ថែមទេបាទខ្ញុំគិតថាសំណួររបស់អ្នកស្រីសូរិយាហើយនឹងលោកប្រុសហ្នឹងវាឆ្លោះបញ្ចាំងឲ្យឃើញនៅគំនិតមួយពីប្រជាពលរដ្ឋថាគាត់មិនសប្បាយចិត្តទេជាមួយនឹងលទ្ធផលដែលអ្នកនយោបាយកំពុងតែបង្កើតឡើងនេះគឺរឿងទាំងឡាយដែលកើតឡើងមានការឆ្លោះប្រកែកគ្នាដល់កម្រិតអ្នកនយោបាយជាន់ខ្ពស់នេះមានការដកតំណែងអនុធានទី1រដ្ឋសភាមានការប្រើអំពើហិង្សាមានអីទាំងឡាយហ្នឹងខ្ញុំគិតថាប្រជាពលរដ្ឋបានផ្ដល់សម្លេងមកឲ្យអ្នកនយោបាយនឹងស្ដាប់ថាគាត់មិនពេញចិត្តគាត់មិនសប្បាយចិត្តទេហើយខ្ញុំគិតថាបើយើងសង្កេតមើលរឿងដែលកើតឡើងហ្នឹងក៏ដូចគ្នាដែរយើងសង្កេតឃើញអ្នកនយោបាយជាន់ខ្ពស់យើងហ្នឹងគឺប្រើប្រាស់ពេលវេលានឹងច្រើនហួសហេតុក្នុងការឆ្លោះគ្នាជាជាងដោះស្រាយបញ្ហាជូនប្រទេសជាតិឆ្លោះគ្នានឹងបានន័យថាម៉េចបាទលោកបណ្ឌិតចង់សម្ដៅយើងសង្កេតឃើញមើលភាសាដែលគាត់ផ្ញើសារតាម Facebook ក្តីភាសាដែលពួកគាត់ផ្ញើសារតាមប្រព័ន្ធសារព័ត៌មានផ្សេងក្តីណាគឺការផ្ញើសារជេរប្រមាថគ្នាដូចជាប្រើភាសាខ្ញុំលើកឡើងវិញអញ្ចឹងព្រោះវាសំខាន់សារអ្នកនយោបាយជាន់ខ្ពស់នេះគឺវាសំខាន់ណាស់សម្រាប់ប្រទេសជាតិសម្រាប់សង្គមជាតិដូចជាការហៅគ្នា fascist ការហៅគ្នាជនផ្ដាច់ការហើយក៏បានតបទៅវិញឪពុកក្បត់ជាតិអីទាំងឡាយនេះខ្ញុំគិតថាការផ្ញើសារបែបនេះវាបើឆ្លោះបង្ហាញឲ្យឃើញពីគេហៅថាសារបែបមិនមែនសារសន្តិភាពណាហើយកាលណាយើងជាអ្នកនយោបាយជាន់ខ្ពស់យើងផ្ញើសារបែបនេះគឺវាប៉ះពាល់ធ្ងន់ណាស់ដល់អារម្មណ៍របស់ប្រជាពលរដ្ឋណាអញ្ចឹងហើយខ្ញុំសង្កេតឃើញថារយៈពេលប្រហែលខែចុងក្រោយនេះគឺអ្នកនយោបាយជាន់ខ្ពស់យើងគឺប្រើពេលច្រើនហួសហេតុក្នុងការឆ្លោះគ្នាយើងសង្កេតឃើញតាំងពីយុទ្ធនាការផែនទីព្រំដែនក្រោយមករឿងបោះឆ្នោតនៅភូមិមានក៏បង្កើតមានអយុធនាការឆ្លោះគ្នាតទៀតប៉ុន្តែដោយឡែករឿងជាតិធំនេះដែលត្រូវដោះស្រាយនេះខ្ញុំលើកឧទាហរណ៍ថារឿងការប្រយុទ្ធប្រឆាំងនឹងអំពើពុករលួយយើងមើលរបាយការណ៍របស់អង្គការ TI អន្តរជាតិណាគឺប្រទេសខ្មែរឆ្នាំ2013បើនិយាយពីកម្រិតអត្រាលេខរៀងពុករលួយណាគឺ160ក្នុងចំណោម177ជាប្រទេសដែលមានអត្រាពុករលួយនឹងខ្ពស់បាទហើយរឿងផ្សេងទៀតដូចខ្ញុំលើកទៅថារឿងបញ្ហាដីធ្លីប្រជាពលរដ្ឋជួបប្រទះបញ្ហាដីធ្លីថ្ងៃមុនខ្ញុំបានឆ្លៀតពេលជាមួយនឹងថ្នាក់ដឹកនាំគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកដេងវិរៈលោកសាមសណ្ឌឿននឹងចុះទៅសួរសុខទុក្ខប្រជាពលរដ្ឋដែលគាត់ធ្វើគេហៅថាសិទ្ធិយាត្រាថ្ងៃទី10មកពីខេត្តកំពង់ស្ពឺនឹងគឺគាត់ថាតំបន់ដែលគាត់រស់នៅនឹងគឺមានបញ្ហាប្រឈមណាស់រឿងសិទ្ធិដីធ្លីដីដែលគាត់ធ្លាប់ឲ្យចិញ្ចឹមគោចិញ្ចឹមអីហ្នឹងឥឡូវគេដេញគោគាត់លែងឲ្យទៅស៊ីស្មៅស៊ីអីនៅក្បែរភូមិឋានគាត់នេះសួរថាវាប៉ះពាល់ដល់ជីវភាពលោកបណ្ឌិតខ្ញុំសូមកាត់លោកបណ្ឌិតអញ្ចឹងសម្រាប់លោកបណ្ឌិតឃើញថាវប្បធម៌សន្តានារបស់គណៈបកទាំងពីរហ្នឹងគឺបើតាមប្រសាសន៍របស់លោកនេះបានន័យថាបំរើតែប្រយោជន៍បកទាំងពីរនោះអត់បានដោះស្រាយបញ្ហាប្រទេសជាតិធំដូចជារឿងដីធ្លីរឿងបញ្ហាដែលប្រជាពលរដ្ឋប្រឈមផ្សេងរឿងព្រៃឈើអីទេចឹងបាទបើតាមបាទខ្ញុំសង្កេតឃើញលទ្ធផលសន្តានាកន្លងមកនេះបើនិយាយពីគាត់ដោះស្រាយតែរឿងដែលគាត់ឆ្លោះគ្នាណាបាទអាចិកសភាអីចឹងទៅមានរឿងជាប់គុកជាប់អីចឹងទៅចរចាដោះស្រាយដោះលែងចឹងទៅមកស្ទុះក្រោយមកទៅមានសម្លុតមានគម្រាមកំហែងមានចាប់ដាក់គុកប្រហែលអ្នកចឹងទៀតទៅចរចារឿងដោះស្រាយទៀតទៅខ្ញុំអត់ឃើញប្រើប្រាស់ពេលវេលាសម្រាប់សន្តានាមកដោះស្រាយអារឿងគេហៅថារឿងស្នូលរឿងខ្លឹមសម្រាប់ប្រទេសជាតិណាបាទលោកបណ្ឌិតឃើញថាមិញឃើញអាដាមសុកអេសានក៏លោកបានលើកឡើងថាវប្បធម៌សន្តានាហ្នឹងគឺមិនគ្របដណ្ដប់ទៅលើរឿងប្រព័ន្ធតុលាការទេបើករណីណាតាក់ទងនឹងតុលាការគឺมันអាចប្រើប្រាស់វប្បធម៌សន្តានាគឺទុកអំណាចហ្នឹងឲ្យទៅអំណាចតុលាការតើបើអញ្ចឹងវាអាចបើសិនជាវប្បធម៌សន្តានាអត់អាចគ្របដណ្ដប់ទៅលើបញ្ហាផ្លូវច្បាប់ផ្លូវតុលាការបានតើវាអាចមានផលប៉ះពាល់អីខ្លះទេមកទៅលើស្ថានភាពនយោបាយយើងនឹងបាទខ្ញុំសង្កេតឃើញអត្តពលនយោបាយចរចានយោបាយនៅស្រុកខ្មែរហ្នឹងវាគ្របដណ្ដប់ធំទៅលើរឿងប្រព័ន្ធយុតិធធម៌ឧទាហរណ៍ខ្ញុំលើកឧទាហរណ៍ដូចជាការមានការចរចាត្រូវរូវគ្នារវាងអ្នកនយោបាយជាន់ខ្ពស់ហ្នឹងទៅអនុញ្ញាតឲ្យលោកសមនឹងស៊ីហ្នឹងចូលស្រុកនៅមុនការបោះឆ្នោតឆ្នាំ2013
ក្រោយមកទៀតមានរឿងការចាប់សមាជិកសភា15នាក់អីចឹងទៅនៅក្នុងគុកមានការចរចាផ្នែកនយោបាយចឹងទៅបង្កើតជាកិច្ចព្រមព្រៀងថ្ងៃ22កក្កដាទៅមានការដោះលែងអញ្ចឹងសម្រាប់ខ្ញុំគឺខ្ញុំមើលឃើញថាហេតុផលទាំងអស់នេះគឺនៅបញ្ជាក់ច្បាស់ថាឥទ្ធិពលនយោបាយនៅស្រុកខ្មែរហ្នឹងវាមានកម្រិតខ្ពស់ទៅលើប្រព័ន្ធតុលាការបាទអរគុណច្រើនបាទដល់លោកបណ្ឌិតបាទខ្ញុំបាទសូមជម្រាបថាក្រុមការងារតុកមូ VOD នឹងបានព្យាយាមតាក់ទងទៅមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិដើម្បីឲ្យចូលរួមនៅក្នុងកិច្ចពិភាក្សានេះប៉ុន្តែពួកគាត់បានបដិសេធបាទក្នុងនោះក៏មានអ្នកនាំពាក្យផងគណៈបកទាំងពីររូបហើយនិងមន្ត្រីជាន់ខ្ពស់មួយចំនួនទៀតផងដែរបាទឥឡូវខ្ញុំសូមបន្តទទួលកិច្ចពិភាក្សាបាទខ្ញុំសូមទទួលប្រិមិត្តដែលគាត់ចង់ចូលរួមបញ្ចេញមតិឬសួរសំណួរមកកាន់វាគ្មិនបាទខ្ញុំសូមទទួលលោកច័ន្ទថននៅរាជធានីភ្នំពេញនេះបាទជំរាបសួរលោកច័ន្ទថនបាទជំរាបសួរបងខាជំរាបសួរអាយដាមសុកវិសាជំរាបសួរលោកបណ្ឌិតបាទខ្ញុំមានសំណួរមួយសួរទៅចំអាយដាមសុកវិសាតែម្ដងហើយឆ្លើយទៅមួយម៉ាត់ឲ្យខ្លីបាទខ្ញុំអស់ចិត្តខ្ញុំសួរថានយោបាយសន្តានានឹងមានតែអ្នកធំទេហើយមានអ្នកតូចចូលរួមបានដែរឬអត់ទេហើយបើបាននៅកន្លែងណាមិនបាននៅកន្លែងណាឆ្លើយបន្តិចមកសិនចាំខ្ញុំនិយាយបន្តទៀតបាទលោកចន្ទថនអាចបញ្ជាក់បានថាអ្នកតូចនឹងចង់សម្ដៅទៅលើប្រជាពលរដ្ឋគាត់ចង់ចូលរួមទៅចែកជាមួយអ្នកនយោបាយដែរអញ្ចឹងបាទណាបាទខ្ញុំនិយាយចំខ្ញុំនិយាយថាខ្ញុំជាប្រជាពលរដ្ឋខ្ញុំចង់ប្រើប្រាស់នយោបាយសន្តានានឹងជាមួយនឹងឯកឧត្តមណាសុកវិសាលតែម្ដងអញ្ចឹងណាខ្ញុំចង់ប្រធានបទទី1អំពីដីធ្លីទៅទី2ទៀតអំពីកសិផលដែលធ្វើកើតឡើងហើយនឹងលក់ទៅណាអំពីស្រូវអង្គនឹងវាចុះតម្លៃដោយសារអីអំពីព្រៃឈើនេះអស់ដោយសារអីដោយសារព្រៃនេះវាថ្លៃដោយសារអីណាអញ្ចឹងខ្ញុំចង់អញ្ចឹងមានសំណួរមួយប៉ុណ្ណឹងហើយខ្ញុំមានប្រធានបទមួយចំនួនទៀតប៉ុន្តែខ្ញុំសួរអាយដាមសុកអេសានហើយនឹងលោកបណ្ឌិតសូមឲ្យលោកបណ្ឌិតឆ្លើយមកផ្លែតសិនណាកុំអាបិទទូរស័ព្ទខ្ញុំចាំស្ដាប់ឲ្យខ្ញុំសួរបន្តទៀតអរគុណច្រើនបាទលោកចន្ទថនបាទដែលបានចូលរួមនៅក្នុងកម្មវិធីបាទខ្ញុំសូមទទួលប្រិមិត្តបន្តទៀតបាទគឺបងអូនប្រុសមានបាទជាសិស្សនៅរាជធានីភ្នំពេញនេះបាទអាឡូជំរាបសួរបងអូនប្រុសបាទជំរាបសួរបងបាទសូមជំរាបសួរលោកវេក្មិនទាំងពីរនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់បាទបងអូនប្រុសមានសំណួរឬមតិអញ្ជើញមកណាបាទខ្ញុំមានសំណួរមួយសួរទៅអាយដាមសុកវិសាលថាបព្វធម៌សន្តានានឹងលោកមានគម្រោងពិភាក្សាអំពីបញ្ហាគ្រោះថ្នាក់ចរាចរណ៍ឬមួយក៏បញ្ហាសុខាភិបាលឬបញ្ហាព្រំដែននេះដែរទេព្រោះតាមរបាយការណ៍ខ្ញុំមើលព័ត៌មានឃើញឆ្នាំ2014ហ្នឹងមានអ្នករងគ្រោះដល់ទៅ 15,000 នាក់ហើយស្លាប់ 2,000 នាក់ខ្ញុំគិតថាវាជាចំនួនច្រើនហើយនឹងថាបាត់បង់ទុនជាមនុស្សច្រើនបាទសូមតំណពរឲ្យមានការពិភាក្សាពីបញ្ហាហ្នឹងហើយខ្ញុំសូមគាំទ្រប្រសាសន៍របស់លោកសាមអ៊ីនដែលលោកថាមានគម្រោងពិភាក្សាអំពីបញ្ហាកសិកម្មអីហ្នឹងហើយនឹងបញ្ហាព្រំដែននៅផ្សេងៗហ្នឹងគឺទាំងអស់ហ្នឹងថាជាជនឆ្លងដែនបាទខ្ញុំគិតថាបញ្ហាហ្នឹងគឺជាបញ្ហាចម្បងហើយប្រជាជនគឺគាំទ្រខ្លាំងបាទអរហើយបងប្រុសបាទអរគុណច្រើនបងប្រុសបាទណាខ្ញុំសូមទទួលប្រិមិត្តបន្តទៀតបាទគឺលោករ៉េតបាទលោករ៉េតមកពីខេត្តកំពង់ចាមជំរាបសួរលោករ៉េតបាទជំរាបសួរលោកខ្ញុំសូមជម្រាបសួរលោកបណ្ឌិតលោកឯកឧត្តមផងណាពីរូបបាទខ្ញុំចូលរួមខ្ញុំលើឆ្ងល់លោកឯកឧត្តមថាសន្តានាយើងរកឃើញតាំងពីឆ្នាំ87 88ហ្នឹងលោកបាទតែបាទជួយកែតម្រូវទៅខុសអីទៀតខ្ញុំឆ្ងល់ត្រង់ខាងទេយើងសន្តានានៅក្រុងប៉ារីសគឺមានបរទេសអន្តរជាតិធំទៅចូលរួមមកលោកហើយយើងយកសន្តានាស្រុកខ្មែរទៅបដូរនឹងទីក្រុងប៉ារីសដែរឆ្នាំ91 $23ហ្នឹងវាដូចអត់ស៊ីគ្នាទេលោកតែបើបានធ្វើដូចប៉ារីសហ្នឹងមិនអីទេ93 91ទេតែវាសັບសានវាសັບគឺប្រទេសជាតិនិងប្រជាពលរដ្ឋតែបើលោកយកសន្តានាដែលកំឡោះស្រ័យរឿងដែលថាតែមុខវាដាក់គ្នានឹងដោះស្រាយសន្តានាដែលយើងយកបដូរទៅក្រុងប៉ារីសវាទៅគ្នាលោកគឺសូមលោកបញ្ជាក់ឲ្យច្បាស់នោះទោះប៉ារីសក្នុង$93ហ្នឹងគឺមានប្រទេសមហាអំណាចបរទេសអន្តរជាតិធំៗទៅចុះហត្ថលេខាបាទយើងយកទៅពុកលោកប៉ាឡាដែលជាមួយគេវាអត់ត្រូវលោកឲ្យសូមខាង
ក្រុមតារីអន្តរជាតិសូមពិនិត្យមើលរឿងនេះទៅកុំឲ្យយកអាទៅចាំបើតាក់ឡាអីក្រុមតារីនឹងវាអត់សមទេបាទហើយខ្ញុំសូមទៅនេះលោកថាបដិកាត់ថ្ងៃណានឹងបញ្ញាណារៀងលោកមនុស្សអ្នកញ៉ាំចង់ទឹកលោកឯងទៅថនទឹកទៅឃើញទេបាទពីដឹងអស់ហើយអរគុណច្រើនបាទលោករ៉េតដែលបានចូលរួមនៅក្នុងកម្មវិធីបាទឥឡូវខ្ញុំសូមបកគលនីតិជូនអាដាមសុកអេសានបាទអាដាមសូមអរគុណណាស់ដែលបងប្អូនបានទូរស័ព្ទមកហើយផ្ដោតមកលើខ្ញុំយល់ថាជាការល្អណាស់ដែលជាឱកាសល្អដើម្បីខ្ញុំបញ្ជាក់ជូនហើយខ្ញុំនៅជាពាក់សំណួររបស់បងប្អូនប្រុសមិនទាន់ឆ្លើយខ្ញុំឆ្លើយចំពោះសំណួរលោករ៉េតសិនអំពីកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសនេះគឺភាគីខ្មែរនិងខ្មែរទេដែលចរចាគ្នាតែបរទេសគ្រាន់តែជាសាក្សីអត់មានចូលទៅចែកគ្នាក្នុងបញ្ហាហ្នឹងទេហើយដោយដែលយើងដឹងហើយថាពេលដែលពិភាក្សាគ្នារវាងខ្មែរនិងខ្មែរនេះគឺរដ្ឋាភិបាលនៃសាធារណរដ្ឋប្រជាមានិតកម្ពុជាជាមួយនឹងរដ្ឋាភិបាលចម្រុះត្រីភាគីតែប៉ុណ្ណោះទេដែលតំណាងនៅកម្ពុជាយើងគឺសាធារណរដ្ឋប្រជាមានិតកម្ពុជាតំណាងដោយសម្ដេចតេជោហ៊ុនសែនពេលនោះជាលោកហ៊ុនសែនហើយតំណាងរដ្ឋាភិបាលត្រីភាគីគឺសម្ដេចព្រះនរោត្តមសីហនុគឺថាពីព្រះអង្គនឹងទេដែលជាអ្នកចរចាជាអ្នកកត្តាកំណត់នៅក្នុងការសម្រេចនៅកិច្ចព្រមព្រៀងប៉ារីសដល់ពេលសញ្ញេទៅ18ប្រទេសគ្រាន់តែជាហត្ថលេខីជាសាក្សីហើយនឹងទទួលការសន្យាក្នុងការស្ដារនិងកសាងប្រទេសកម្ពុជាឡើងវិញស្របទៅតាមកិច្ចព្រមព្រៀងដែលខ្មែរនិងខ្មែរបានយល់ព្រមជាមួយគ្នានេះហើយជាខ្លឹមសារពិតប្រកបរបស់កិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសហើយលោកយល់ថាដោយមានបរទេសនៅពីខាងក្រោយឯណាផ្សេងនោះបរទេសនឹងមិនបានលូកដៃចូលក្នុងការចរចារវាងខ្មែរនិងខ្មែរទេអានឹងសូមកុំយល់ច្រឡំចំណុចមួយទៀតគឺថាសុំឆ្លើយនឹងសំណួរលោកប្រុសដែលថាបងប្រុសបាទដែលថាវប្បធម៌សន្តានានឹងហាក់ដូចជាគ្មានអ្វីជាលទ្ធផលជាដុំកំភួនទេខ្ញុំយល់ថាគណៈបកទាំងពីរគឺជាគណៈបកកន្លឹះនៅក្នុងសង្គមកម្ពុជាទី1គឺគណៈបកប្រជាជនកម្ពុជាទី2គឺគណៈបកសង្គ្រោះជាតិនឹងឯងចឹងទេការដែលគណៈបកទាំងពីរបង្កើតនៅឡើងនៅវប្បធម៌សន្តានានេះវាឆ្លុះបញ្ចាំងជាលទ្ធផលមួយឲ្យឃើញថាខ្មែរនិងខ្មែរអាចដោះស្រាយគ្នាបានហើយឬបើថាមិនយកវប្បធម៌សន្តានានឹងមកទេនឹងយើងធ្វើបាតកម្មដល់ពេលណាចាប់តាំងពីក្រោយការបោះឆ្នោតឆ្នាំ2013មកថ្ងៃ28ខែ7ឆ្នាំ2013រហូតមកដល់ថ្ងៃ22ខែ7ឆ្នាំ2014មួយឆ្នាំខ្វះតែ6ថ្ងៃទេហើយយើងទៅបាតកម្មលក់គោលក់កបីលក់ឆ្កែមកបាតកម្មអត់បានទទួលផលប្រយោជន៍អីអានឹងលទ្ធផលអីវាអត់មានលទ្ធផលអញ្ចឹងទេដោយសារការបាតកម្មវាអត់ហុចលទ្ធផលនេះហើយបានវាកើតវប្បធម៌សន្តានានេះឡើងអានេះហើយវាឆ្លុះបញ្ចាំងនៅអត្ថន័យដ៏ធំធេងនៃវប្បធម៌សន្តានារវាងគណៈបកទាំងពីរដែលធ្វើឲ្យសង្គមជាតិរបស់យើងរកឃើញនៅសុខដុមរមនាក្នុងសង្គមខ្មែរនិងខ្មែរក៏ប៉ុន្តែយើងឃើញថាវាមានគណៈបកកណ្ដាលអំណាចវាមានគណៈបកប្រឆាំងដោយសារអីដោយសារយើងអនុវត្តនៅនយោបាយប្រជាធិបតេយ្យសេរីពហុបកប្រកួតប្រជែងគ្នាលើឆាកនយោបាយដើម្បីដណ្ដើមយកអំណាចមកគ្រប់គ្រងហើយមកដឹកនាំប្រទេសអញ្ចឹងនេះវាជាមិនរួចទេបើយើងទទួលយកនយោបាយប្រជាធិបតេយ្យហើយជៀសវាងនឹងការទាស់គ្នាដោយសម្ដីនឹងមិនបានទេអាហ្នឹងវាអត់រួចទេហើយមួយយ៉ាងទៀតគេថាប្រជាធិបតេយ្យសេរីបើគ្មានការទាស់គ្នាបើគ្មានមតិពហុមតិទេអាគេហៅមិនហៅប្រជាធិបតេយ្យសេរីទេបើឯកភាពគ្នា 100% គេហៅកុម្មុយនីសទៀតហើយអាហ្នឹងវារឿងមានបញ្ហាអញ្ចឹងមិនមានសំណួរផងលោកច័ន្ទថនមួយទៀតឲ្យដំបានរាជធានីភ្នំពេញខ្ញុំនឹងបន្តទៅទៀតហើយចំពោះថាការដែលវប្បធម៌សន្តានាវាគ្រាន់តែជាការបំភាន់ភ្នែកដែលលោកប្រុសប្រុសនឹងសួរនឹងខ្ញុំយល់ថាមិនមែនចង់ទេវប្បធម៌សន្តានានេះបើសិនណាជាការអនុវត្តរវាងភាគីទាំងពីរអនុវត្តឲ្យបានត្រឹមត្រូវអាហ្នឹងគឺថាយើងរកឃើញនៅសុខដុមរមនានៅក្នុងសង្គមជាតិរបស់យើងអញ្ចឹងទេបានជាមានកិច្ចព្រមព្រៀងថ្ងៃ22ខែកក្កដាឆ្នាំ2014ហើយបន្ទាប់មកទៀតក្រោយដែលកិច្ចព្រមព្រៀងថ្ងៃ22ហ្នឹងអនុវត្តមិនត្រឹមត្រូវទៀតបានមានសេចក្តីថ្លែងការណ៍រួមរវាងគណៈបកទាំងពីរគឺថ្ងៃ8ខែ5ឆ្នាំ2015ក៏ប៉ុន្តែយើងឃើញថាដៃគូពិភាក្សាហ្នឹងអនុវត្តមិនបានត្រឹមត្រូវអញ្ចឹងទេបានដល់ថ្ងៃ10
ពីប្រហែលថ្ងៃមុននេះបានមានកិច្ចប្រំព្រៀងមួយទៀតរវាងភាគច្រើននិងភាគតិចនៅក្នុងសភាហ្នឹងបានវាចេញ4ចំណុចនេះទៀតហើយកិច្ចប្រំព្រៀងទាំង3ដំណាក់កាលនេះហើយដែលជាការចាប់បង្ខំឲ្យភាគីទាំងសងខាងត្រូវតែគោរពឲ្យបានហើយបើគោរពបានទេយើងទទួលស្គាល់ថាយើងនឹងមានបរិយាកាសនយោបាយវាល្អហើយវាអត់មានបញ្ហាអីស្មុគស្មាញតទៅទៀតទេបាទចំពោះសំណួរលោកច័ន្ទថននៅភ្នំពេញនយោបាយសន្តានាមូលហេតុអីបានគេអនុវត្តនយោបាយសន្តានាខ្ញុំបញ្ជាក់ខាងដើមហើយក៏ប៉ុន្តែมันអាចយកនយោបាយសន្តានានឹងមកដោះស្រាយបញ្ហាដីធ្លីកសិផលលក់មិនដាច់លក់មិនចេញព្រៃឈើឬប្រេងឥន្ធនៈឡើងថ្លៃអត់ទេវាផ្អែកទៅលើបរិយាកាសសេដ្ឋកិច្ចនៅក្នុងតំបន់ក៏ដូចជាពិភពលោកអាហ្នឹងវាប្រទេសយើងដឹងហើយប្រទេសយើងជាប្រទេសអន់ថយក្រីក្រនៅឡើយទេទោះបីថាមានការរីកចម្រើនប្រមាណយើងក៏មិនទាន់ប្រៀបធៀបនឹងបណ្ដាប្រទេសជាមហាអំណាចបានទេអាយដាមខ្ញុំសូមកាត់ភាសាអាយដាមតិចលោកច័ន្ទថនក៏បានលើកថាបើសិនជាប្រជាពលរដ្ឋគាត់ចង់ប្រើប្រាស់វប្បធម៌សន្តានាជាមួយអ្នកនយោបាយជាមួយគណៈបកកាន់អំណាចតើបានទេអាយដាមបាទយើងយល់ថារាល់ថ្ងៃនេះរាជរដ្ឋាភិបាលបានបង្កើតក្រុមការងារដែលមានក្រសួងជំនាញនៅក្នុងរដ្ឋាភិបាលក៏ដូចជាមន្ទីរនានាជុំវិញខេត្តក៏ដូចជាការិយាល័យនៅជុំវិញស្រុកដើម្បីបើកធ្វើវេទិកាសាធារណៈហើយទៅចុះជួបប្រជាពលរដ្ឋនៅមូលដ្ឋានដើម្បីឲ្យប្រជាពលរដ្ឋនឹងលើកបញ្ហាដែលកើតឡើងនោះតើវាមានបញ្ហាអីលំបាកការងារស្រួលអីដើម្បីមន្ត្រីជំនាញតាំងពីរដ្ឋមន្ត្រីរដ្ឋលេខាធិការអនុរដ្ឋលេខាធិការប្រធានអគ្គនាយកដ្ឋានអីចុះទៅមូលដ្ឋាននឹងដើម្បីដោះស្រាយបញ្ហាជូនប្រជាពលរដ្ឋទាំងហើយអាហ្នឹងក៏យើងចាត់ទុកថាជាវប្បធម៌សន្តានាដែររវាងមន្ត្រីរាជការជាជំនាញទៅដោះស្រាយជូនប្រជាពលរដ្ឋដែលលោកជួបប្រទះការលំបាកឬស្មុគស្មាញដោយករណីណាមួយអាហ្នឹងបានក៏ប៉ុន្តែបើនិយាយពីរឿងគណៈបកទាំងពីរអាហ្នឹងគឺថាវាមានតាំងពីថ្នាក់ដឹកនាំគណៈបករហូតទៅដល់មន្ត្រីក្រុមការងារគណៈបកទៅមូលដ្ឋានណែនាំរៀងខ្លួនដូចមានបញ្ជាក់នៅក្នុងសេចក្តីថ្លែងការណ៍រួមគណៈបកទាំងពីរថ្ងៃ8ខែ5ឆ្នាំ2015ហើយថាឲ្យថ្នាក់ដឹកនាំគណៈបកទាំងពីរណែនាំដល់មន្ត្រីមូលដ្ឋានរបស់គណៈបករៀងខ្លួនឲ្យបន្តវប្បធម៌សន្តានាកុំឲ្យទាស់គ្នាបាទអរគុណអាយដាមបាទខ្ញុំសូមបកគោលនីតិបាទជូនលោកបណ្ឌិតសាមអ៊ីនមានអ្វីបាទយល់យ៉ាងណាចំពោះការលើកឡើងផងប្រិមិត្តក៏ដូចជាមានអ្វីឆ្លើយនឹងសំណួរផងពួកគាត់បាទការលើកឡើងផងពួកគាត់គឺវាឆ្លោះបញ្ចាំងម្ដងទៀតហើយគឺបានន័យថាគាត់មិនសប្បាយចិត្តទេគឺឃើញផលិតផលនៃវប្បធម៌សន្តានាហ្នឹងវាមិនបានដោះស្រាយបញ្ហាជូនជាតិបញ្ហាជូនសង្គមជាដុំកំភួនប៉ុន្តែសំណួរលើកឡើងថាឫសគល់ដុំកំភួនហេតុអីបានវាអញ្ចឹងសម្រាប់ខ្ញុំមើលឃើញថាគោលដៅខ្ពស់បំផុតរបស់ថ្នាក់ដឹកនាំជាន់ខ្ពស់នយោបាយស្រុកខ្មែរយើងហ្នឹងគឺគោលនយោបាយខ្ពស់បំផុតរបស់គាត់ហ្នឹងវាមិនមែនដើម្បីប្រទេសជាតិទេណាគោលនយោបាយខ្ពស់បំផុតរបស់គាត់ហ្នឹងគឺវាមាន2គឺមួយចង់ទៅដណ្ដើមអំណាចហើយមួយទៀតចង់ថែរក្សាអំណាចអញ្ចឹងយើងឆ្លោះបញ្ចាំងមើលយុទ្ធសាស្ត្រនៃគោលដៅរួមទាំងពីរហ្នឹងណាគឺចង់ដណ្ដើមអំណាចគឺប្រើប្រាស់នយោបាយបន្តោសបង្អាប់បង្កាច់បង្ខូចហើយមួយខាងទៀតគឺប្រើប្រាស់នយោបាយគេហៅថាបែបបំផិតបំភ័យគម្រាមកំហែងសម្លុតបំបែកបំបាក់អញ្ចឹងយើងកលេចមកវាឃើញលទ្ធផលលោកបណ្ឌិតចង់សម្ដៅថាគណៈបកសង្គ្រោះជាតិប្រើនយោបាយរិះគន់បន្ទោសបង្អាប់អីចឹងទៅបានណាចំណែកគណៈបកប្រជាជនកម្ពុជានឹងប្រើនយោបាយគម្រាមកំហែងចាប់ដាក់គុកអីចឹងឬយ៉ាងម៉េចបាទខ្ញុំបើយើងគ្រាន់តែកលេចឃើញនេះគឺយើងឃើញគឺក្រុមម្ខាងគឺចូលចិត្តណានយោបាយបែបបន្ទោសបង្អាប់បាទជាប្រមាថធ្វើម៉េចឲ្យម្ខាងទៀតនឹងឲ្យមហាជនមើលឃើញថាអន់បែរថាខ្ញុំចង់ប្រៀបធៀបរឿងចេះមួយបែរថាការប្រកួតប្រជែងនយោបាយនៅស្រុកខ្មែរយើងហ្នឹងបើនិយាយពីកីឡាប្រកួតប្រជែងរត់ប្រណាំងណាខ្ញុំធ្លាប់រស់នៅប្រទេសអាល្លឺម៉ង់ខ្ញុំធ្លាប់សិក្សាហ្នឹងឃើញប្រទេសប្រជាធិបតេយ្យជឿនលឿននេះគឺរបៀបប្រកួតប្រជែងផ្នែកនយោបាយផាន់គេហ្នឹងវាដូចជាកីឡារត់ប្រណាំងអញ្ចឹងគឺម្ខាងគឺគេប្រឹងអភិវឌ្ឍខ្លួនគេឲ្យល្អខ្លាំងគឺបានន័យថាគេប្រឹងហាត់គេថែទាំសុខភាពគេហូបចំណីអាហារល្អដើម្បីឲ្យខ្លួនគេនឹងខ្លាំងជាងម្ខាងទៀតបាទអាហ្នឹងគឺរបៀបដែលគេប្រកួតប្រជែងនយោបាយនៅស្រុកគេដោយឡែករបៀបប្រកួតប្រជែងនយោបាយនៅស្រុកខ្មែរហ្នឹងគឺធ្វើម៉េចបង្អាប់ម្ខាងទៀតហ្នឹងឲ្យអន់ជាងខ្លួនបន្តោសបង្អាប់ឲ្យអន់ជាងខ្លួនសម្លុតគម្រាមកំហែងបំបែកបំបាក់ឲ្យអន់ជាងខ្លួនអញ្ចឹងវិធីសាស្ត្រធ្វើនយោបាយហ្នឹងគឺឃើញវាមានភាពខុសគ្នាអញ្ចឹងវិធីសាស្ត្រនយោបាយនៅស្រុកយើងនេះគឺវាធ្វើឲ្យរបៀបថាការអភិវឌ្ឍប្រទេសហ្នឹងវារៀងទៅផ្លូវអន់ទៅឬមួយក៏វាយឺតមែនតើណា
បើស្រុកគេគឺអារបៀបគេប្រកួតប្រជែងគេហ្នឹងគឺគេធ្វើអភិវឌ្ឍខ្លួនឯងវាខ្លាំងទៅចឹងអារបៀបអភិវឌ្ឍប្រទេសគេហ្នឹងគឺវាទៅលឿនចឹងទៅអញ្ចឹងខ្ញុំគិតថាបើអ្នកនយោបាយជាន់ខ្ពស់យើងមិនដូរអាអរិយាប័ត្រមិនដូរអាវិធីសាស្ត្រហើយមិនកំណត់អាគោលដៅធំសម្រាប់ប្រទេសជាតិចង់លោកដិតចង់ឲ្យអ្នកនយោបាយគាត់ដូរអរិយាប័ត្រហ្នឹងដូរទៅយ៉ាងម៉េចវិញបាទលោកដិតខ្ញុំគិតថាទី1គាត់ត្រូវតម្កល់ផលប្រយោជន៍ជាតិជាធំមិនមែនរឿងថែរក្សាអំណាចមិនមែនរឿងទៅដណ្ដើមអំណាចទេរឿងធំសម្រាប់ស្រុកខ្មែរគឺកសាងមូលដ្ឋានគ្រឹះលទ្ធិប្រជាធិបតេយ្យគឺការរៀបចំប្រព័ន្ធអភិបាលកិច្ចមួយឲ្យបានល្អការធ្វើម៉េចធ្វើធានាឲ្យរដ្ឋសភាធានាឲ្យប្រព័ន្ធតុលាការហ្នឹងវាមានប្រព័ន្ធ check and balance គ្នាមិនមែនបណ្តែតបណ្ដោយឲ្យតែក្រុមមួយទូចឬមួយក៏បុគ្គលណាម្នាក់ហ្នឹងវាមានឥទ្ធិពលនឹងធំពេកនៅក្នុងសង្គមណាកាលណាយើងរៀបចំប្រព័ន្ធគ្រប់គ្រងប្រទេសរបៀបហ្នឹងយើងអាចកសាងលទ្ធិប្រជាធិបតេយ្យបានល្អទេហើយខ្ញុំគិតថាបើសិនជាពួកគាត់គឺមានឱកាសធំណាស់ព្រោះប្រជាពលរដ្ឋជាអ្នកផ្ដល់សេចក្តីទុកចិត្តឲ្យពួកគាត់ខ្ញុំចង់និយាយពីអ្នកនយោបាយជាន់ខ្ពស់នៃគណៈបកទាំងពីរហ្នឹងបើគាត់ផ្លាស់ប្ដូរអរិយាប័ត្រដាក់តម្កល់ផលប្រយោជន៍ជាតិជាធំហើយស្វែងយល់ពីគេហៅថាគោលការណ៍ប្រជាធិបតេយ្យនៅបានល្អហើយចាប់ផ្ដើមពីការរៀបចំគោលការណ៍ប្រជាធិបតេយ្យពីក្នុងបកខ្លួនទៅកុំប្រធានបកមួយនឹងសិតតែប្រធានមួយជីវិតទៅត្រូវបើកឱកាសឲ្យអ្នកផ្សេងឲ្យយុវជនចំនួនក្រោយគេខ្លាយទៅជាអ្នកដឹកនាំផងបើយើងគិតថាមានតែយើងតែឯងសួរថាតើយើងផ្ដល់គំរូល្អដល់យុវជនចំនួនក្រោយយ៉ាងម៉េចអរគុណចាស់លោកបណ្ឌិតបាទដោយសារតែយើងសល់ពេលតែ1នាទីកន្លះទេអញ្ចឹងខ្ញុំសូមបកគោល1នាទីកន្លះនេះជូនអាដាមសុកវិសានមានសំណួរ2អាដាមបាទថាតើអាដាមយល់យ៉ាងណាចំពោះឆ្លើយតបយ៉ាងណាចំពោះការលើកឡើងផងលោកបណ្ឌិតសាមអ៊ីនហើយសំណួរមួយទៀតនោះថាតើបន្ទាប់ពីមានចំនួនរវាងថ្នាក់ដឹកនាំកម្ពុជាគណៈបកប្រជាជនកម្ពុជានិងគណៈបកសកលជាតិកាលពីថ្ងៃពហុសប្តាហ៍មុននេះតើមកទៅវាអាចនឹងមានការវិវត្តអីទៅមុខទៀតចំពោះស្ថានភាពនយោបាយបាទអាដាមបាទសុំតែ1នាទីកន្លះទេអាដាមបាទចំណុចទី1អំពីមតិរបស់លោកបណ្ឌិតសាមអ៊ីនដែលបានលើកឡើងនេះខ្ញុំឯកភាពមួយចំនួនហើយក៏តែនេះក៏មិនទាន់ឯកភាពមួយចំនួនដែរពីព្រោះយើងដឹងហើយថាប្រទេសយើងអនុវត្តរបបនយោបាយប្រជាធិបតេយ្យសេរីពហុបកអញ្ចឹងការប្រកួតប្រជែងគណៈបកនិងគណៈបកហ្នឹងវាទាមទារដើម្បីដណ្ដើមយកអំណាចហ្នឹងហើយក៏ប៉ុន្តែខ្ញុំឯកភាពត្រង់ដែលថាការឃោសនារបស់គណៈបកនីមួយៗគឺថាគូតែយកតាមការឃោសនាផ្សាយពាណិជ្ជកម្មល្អជាងកុំឲ្យបង្អាប់គុណសម្បត្តិអ្នកដទៃដើម្បីជាគុណសម្បត្តិរបស់ខ្លួនយើងណាបាទបង្អាប់អ្នកដទៃដើម្បីយកជាគុណសម្បត្តិរបស់យើងឬមួយកកោកកាយអំពីគុណវិបត្តិអ្នកផ្សេងដើម្បីយកមកធ្វើជាចំណុចខ្លាំងរបស់ខ្លួនដើម្បីដណ្ដើមយកសម្លេងឆ្នោតពីប្រជាពលរដ្ឋអាហ្នឹងជាការមិនល្អទេគឺថាសំដៅពរឲ្យគណៈបកនីមួយៗដែលប្រកួតប្រជែងនេះលើកអំពីស្នាដៃគុណសម្បត្តិរបស់ខ្លួនដើម្បីបង្ហាញប្រជាពលរដ្ឋទៅហើយប្រជាពលរដ្ឋលោកថ្លឹកថ្លែងតាមហ្នឹងអ្នកណាដែលមានគុណសម្បត្តិច្រើនជាងលោកបោះឆ្នោតជូនគណៈបកហ្នឹងហើយបាទហើយចំណុចមួយទៀតគឺក៏ខ្ញុំសូមជម្រាបជូនដែរថាយើងប្រទេសកម្ពុជា30វិនាទីអាដាមណាយើងជាប្រទេសឯករាជ្យអធិបតេយ្យមួយអញ្ចឹងនេះយើងត្រូវអនុវត្តច្បាប់របស់ប្រទេសយើងពីព្រោះថាយើងកុំថ្នាំងថ្នាក់ថានាយករដ្ឋមន្ត្រីកាន់អំណាចយូរដោយសារក្រាញអំណាចអីមិនមែនទេអាហ្នឹងវាអាស្រ័យទៅលើឆន្ទៈប្រជាពលរដ្ឋដែលបោះឆ្នោតគាំទ្រគណៈបកនីមួយៗទេអរគុណច្រើនអាយដាមបានដោយសារតែពេលវេលាយើងបាទមានកំណត់បាទលោកនាងជាទីមេត្រីបាទនៅពេលនេះកិច្ចពិភាក្សាតុកមូល VOD នឹងបានឈានចូលដល់ទីបញ្ចប់ហើយខ្ញុំបាទសូមអរគុណច្រើនចំពោះវាគ្មិនទាំងពីររូបបាទគឺអាយដាមសុកអេសានបាទអ្នកនាំពាក្យគណៈបកប្រជាជនកម្ពុជាលោកបណ្ឌិតសាមអ៊ីនបាទអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានដែលបានចំណាយពេលអញ្ជើញចូលរួមជជែកពីការវិវត្តនៃវប្បធម៌សន្តានាបាទខ្ញុំបាទសូមអរគុណដល់ប្រិយមិត្តដែលបានទស្សនាឬក៏បើកស្ដាប់កិច្ចពិភាក្សានេះតាំងពីដើមរហូតដល់ចប់ហើយខ្ញុំបាទក៏សូមអរគុណដល់ប្រិយមិត្តដែលបានទូរស័ព្ទចូលរួមបញ្ចេញមតិឬសួរសំណួរមកកាន់វាគ្មិនរបស់យើងបាទក្រុមការងារតុកមូល VOD សូមអភ័យទោសដែលមិនអាចបន្តទទួលប្រិយមិត្តទៀតបានដោយសារតែពេលវេលារបស់យើងមានកំណត់បាទសម្រាប់ពេលនេះខ្ញុំបាទឌួងសុខាដែលជាអ្នកសម្របសម្រួលវាគ្មិនទាំងពីររូបរួមទាំងសហការីទាំងអស់នៅក្នុងបន្ទប់ផ្សាយបាទសូមអរគុណនិងសូមគោរពលាបាទ